អ្នកទាំងអស់គ្នាខ្ញុំមានរឿងហួសចិត្តមួយដែលខ្ញុំមកដល់សៀមរាបហើយខ្ញុំបានចូលហាងកាហ្វេមួយដែលល្បីនៅសៀមរាបហ្នឹងហ្មងដែល ហាងកាហ្វេហ្នឹងគឺបែបជប៉ុនបែបគេល្បីហ្មងគឺអ្វីដែលខ្ញុំជួបថ្ងៃហ្នឹងគឺខ្ញុំឡាក់ក្តៅដូចបាយពុះអញ្ចឹងណាចង់ប្រាប់ថាអញ្ចឹងអើ បែកធ្លាយទៀតហើយបែកធ្លាយទៀតនៅសៀមរាបហាងកាហ្វេល្បីមួយដែលអត់ឲ្យតម្លៃភ្ញៀវហ្នឹងហើយមានការ complain ពីភ្ញៀវមែនទែននៅពេលដែលគាត់ត្រឡប់ពីផ្ទះមកវិញពីត្រឡប់មកផ្ទះវិញហ្នឹងហើយតាមរយៈតុកតុកទីតុកផងបងស្រីម្នាក់និងបងប្រុសម្នាក់បាន complain ទៅលើហាងកាហ្វេនៅសៀមរាបអ្នកលក់អត់គោរពភ្ញៀវដោយសារតែពេលដែលគាត់ទៅ order ហ្នឹងគាត់ខំតម្រង់ជួរហើយប៉ុន្តែដល់ពេលដល់វិញគាត់បែរជាអ្នកលក់គាត់ថាភ្ញៀវប្រចាំហើយអញ្ចឹងហើយអញ្ចឹងហើយមិនបាច់កំងទេឲ្យទៅទៅ ចង់ប្រាប់ថាអញ្ចឹងខ្ញុំទៅកម្រងជួបប្រហែលជា6 7នាក់នៅមុខខ្ញុំមុនហ្នឹងមកខ្ញុំឈរតម្រង់ជួរហើយមានជនជាតិបរទេសម្នាក់គាត់មកដាក់ពីក្រោយខ្ញុំហើយមកឈរមកស្វាត់ដូចគ្នាតែដល់ពេលដល់វេនខ្ញុំតែគេស្រែកសួរទៅភ្ញៀវបរទេសខាងក្រោយហ្នឹងសួរថាដោយដើមត្រូវអត់អីអញ្ចឹងហើយភ្ញៀវបរទេសហ្នឹងក៏ចូលទៅអង្គុយហ្នឹងគាត់ថាម្នាក់ហ្នឹងជាមួយតែចំពោះខ្ញុំឈរនៅមុខគឺស្រែករំលងក្បាលខ្ញុំហ្មងហើយដល់ហើយខ្ញុំសួរថា មកទៅមុខ អញ្ចឹងអាហ្នឹង ប្រភេទបែបនេះអញ្ចឹងអ្នកទាំងអស់គ្នាអើយបើសិនជាខ្ញុំមកមានប្រភេទអញ្ចឹងក៏ខ្ញុំខឹងដែរហ្នឹងហើយប៉ុន្តែខ្ញុំគិតថាមិនមែនមានតែគាត់ទេដែលគាត់ចេញវីដេអូមក complain អញ្ចឹងខ្ញុំគិតថាក៏មានអ្នកផ្សេងដែលគាត់ជួបរឿងបែបហ្នឹងដែរប៉ុន្តែពេលខ្លះគាត់ជឿខ្វល់ជាមួយរឿងអត់ប្រយោជន៍យកអញ្ចឹងបានថាកែទៅមិនថាហាងនៅសៀមរាបមិនថានៅកន្លែងណាខ្ញុំគិតថាមនុស្សយើងត្រូវជាឲ្យតម្លៃគ្នាទៅវិញទៅមក។